Hello ក៏ដូចជាសួស្តីទៅដល់ជាងអ្នកគ្នាបាទថ្ងៃនេះយើងមានវីដេអូថ្មីដែលនិយាយពីការកាត់សក់ទៀតហើយម៉ូដសក់ដែលបងប្រុសមកកំងថ្ងៃនេះគឺមានឈ្មោះថាម៉ូដឡងសងជើង Full ទៀតហើយប៉ុន្តែយើងមិនយកជើងសក់ដូចមុនទេដោយសារតែបងគាត់ស្រឡាញ់ជើងសក់បែបនៅខ្មៅបែបស្មើចឹងហើយជាងដៃថ្មីកុំភ្លេចទស្សនាវីដេអូទាំងអស់គ្នាហើយបើចូលចិត្តកុំភ្លេចចុច like ក៏ដូចជាចុច share ម្នាក់មួយផងហើយចំពោះមេជាងបើសិនជាមើលវីដេអូនេះមានខ្វះខាតត្រង់ណាក៏ដូចជាអាចជួយ comment បំពេញបន្ថែមផងដែរព្រោះយើងមិនល្អឥតខ្ចោះទេយើងធ្វើតែងតែមានកំហុសហើយចឹងហើយកុំភ្លេចកែតម្រូវទាំងអស់គ្នាដើម្បីយើងអភិវឌ្ឍវិស័យកាត់សក់ទាំងអស់គ្នាហើយបន្ទាប់ពីយើងកាត់ជើងក្រោមរួចយើងធ្វើការច្រប់ឲ្យវាចេញរាងទើបយើងកោរឡានបន្ថែមផងដែរហើយសម្រាប់ជាងដៃថ្មីចង់មើលវីដេអូច្រប់ជើងសក់បែបកោរឲ្យស្អាតកុំភ្លេចមើលវីដេអូនេះទាំងអស់គ្នាហើយប្រភេទវីដេអូនេះដែរគឺជាវីដេអូចែកម្លែកចំណេះដឹងពីជាងដែលទៅនឹងរៀនជាងដៃថ្មីចឹងហើយបងប្អូនបើចូលចិត្តកុំភ្លេចជួយ share ក៏ដូចជា follow ខ្ញុំម្នាក់មួយផងដើម្បីខ្ញុំធ្វើវីដេអូថ្មីចែកជូនបងប្អូនទស្សនាបន្តទៀតហើយបន្ទាប់ពីកាត់ហើយយើងកោរជើងក្រោមរួចវាជាទម្លាប់របស់ខ្ញុំហើយអ្នកខ្លះគេកាត់ហើយទើបគេកោរតាមក្រោយប៉ុន្តែចំពោះខ្ញុំគឺភាគច្រើនខ្ញុំកាត់ជើងក្រោមហើយខ្ញុំកោរឲ្យហើយទើបខ្ញុំកាត់សក់ខាងលើហើយបន្ទាប់ពីយើងកាត់កោររួចយើងធ្វើការផ្លុំសក់ឲ្យភ្ញៀវឲ្យស្អាតដើម្បីចេញម៉ូដកាន់តែស៊ីជាមួយនឹងមុខរបស់គាត់ហើយចំពោះការចាំម៉ូដសក់ខ្ញុំមិនសូវជំនាញប្រហែលទេបងប្អូនខ្ញុំចេះតិចតួចចឹងហើយបើអត់ស្អាតឬមួយក៏ខ្វះខាតត្រង់ណាកុំភ្លេចជួយ comment បន្ថែមមកខ្ញុំផងដើម្បីឲ្យខ្ញុំអភិវឌ្ឍខ្លួនបានល្អប្រសើរជាងនេះផងដែរហើយបន្ទាប់ពីយើងផ្លុំសក់ក៏ដូចជាលាបជែយើងមកធ្វើការបាញ់ spray ដើម្បីឲ្យជាប់ម៉ូដបានយូរផងដែរហើយពេលដែលរួចរាល់បងប្អូនគិតយ៉ាងម៉េចដែរជួយ comment ម្នាក់មួយផងដើម្បីចង់ដឹងជាមតិថាអូខេឬមួយក៏មិនអូខេហើយចឹងហើយបើសិនជាចូលចិត្តកុំភ្លេចជួយចុច like share ក៏ដូចជា follow វីដេអូខ្ញុំម្នាក់មួយផងអរគុណច្រើនបងប្អូនទាំងអស់គ្នា